អញ្ញាតក្រុមនឹងជ្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមទាំងអស់គ្នាជាទីមេត្រីតារា Facebook កាកាប្រលះអ៊ឹមជីវ៉ាចំចំមិនញញើតក្រោយឃើញសុខាលុតជង្គង់សំពះអោយជួយស្ងាត់បានតែបន្តិចតារា TikTok សុខានៅល្ងាចមិញនេះបានបង្កជាការភ្ញាក់ផ្អើលជាថ្មីម្ដងទៀតដោយក្នុងនោះតារា TikTok ខាងលើបានទៅលុតជង្គង់សុំទោសលោកអ៊ឹមជីវ៉ានៅក្នុង hang មួយកន្លែងដោយនាងព្រមទទួលស្គាល់កំហុសគ្រប់យ៉ាង ដល់ហ៊ិនប្រមាថមើលងាយដល់លោកអឹមជីវាសពក្រុមក្នុងនោះលោកអឹមជីវាបានប្រាប់ថាចាប់តាំងពីនាងជាប្រមាថមើលងាយខ្ញុំគឺសុខាគ្មានអ្នកហើយ lain ទេសូមបីតៃបាយក៏គ្មានហូបផងដោយក្តីអាណិតលោកអឹមជីវាក៏បានឲ្យលុយទៅសុខាចំនួន100000រៀលផងដែរក្រោយឃើញបែបនេះតារា Facebook កាកាបានផ្ដុសប្រកាសទៅលោកអឹមជីវាថាបងអឹមជីវាខ្ញុំសុំបងបានទេ ឈប់ផុសរឿង꽌ទៀនទៅបើបងធ្វើអំពើល្អបងធ្វើទៅប៉ុន្តែសុំកំពស់រឿង꽌ទៀនឃើញតែគេចេះគ្មានប្រយោជន៍អីទេអំពើល្អរបស់បងធ្វើក្នុងចិត្តទៅបើចង់ជួយ꽌កូនគួយយក꽌ទៅព្យាបាលព្រោះឥឡូវ꽌មិនមានសមត្ថភាពក្នុងការខិតខំឬការយល់ដឹងក្នុងប្រភេទការងារដែលយើងធ្វើទេ រូបភាពសម្เปះនេះលើហើយដែលបងហ៊ានយកមុខផោះរឿងនេះគួរតែបញ្ចំខ្ញុំមិនចង់ចាប់ដើមខ្វះការគ្រប់ទេខ្ញុំនិយាយត្រង់ប៉ុណ្ណឹងហើយសង្ឃឹមថាបងនឹងយល់ក្រោយឃើញប្រតិកម្មរបស់តារា Facebook ខាងលើមានមហាជនជាច្រើនគាំទ្រយ៉ាងខ្លាំងចំពោះការលើកឡើងខាងលើនេះចាតើប្រិយមិត្តយល់យ៉ាងណាដែរ បន្ទាប់ពីមានរឿងរ៉ាវជាច្រើនລະបីមួយរយៈនេះសុខាក៏ស្ងាត់ប៉ុន្តែពេលដែលមកម្ដងទៀតបែរជាថាដាច់បាយទៅវិញដោយសារតែក្មានអ្នកហៅឡាយទន្ទឹមនឹងនេះដែរលោកអឹមជីវ៉ាបានធ្វើការអភ័យទោសឲ្យសុខាក៏បានឲ្យថាវិការ100000រៀលបន្ថែមទៀតដើម្បីឲ្យសុខាយកទៅទិញអីហូមឃើញបែបនេះកាកាក៏មិននៅស្ងៀមនោះដែរ ប្រលះលោកអឹមជីវ៉ាប៉ុន្មានម៉ាត់ចំពោះផោះរឿងសុខានីចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា